បាទសូមជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយ Channel TikTok Plus នេះជាមួយនឹងវីដេអូថ្មីកាលពីវីដេអូមុនខ្ញុំបានធ្វើការណែនាំបងប្អូនទាក់ទងជាមួយនឹងរបៀបនៃការប្លុកពាក្យមិនសមរម្យឬក៏ពាក្យអាភាសនៅពេលដែលគេ comment នៅលើវីដេអូបងប្អូននៅក្នុង Channel YouTube បងប្អូនហើយនៅពេលដែលគេ comment ពាក្យមិនសមរម្យឬក៏ពាក្យអាភាសដែលមាននៅក្នុងបញ្ជីដែលយើងបាន block នោះវានឹងធ្វើការដាក់ក្នុង option មួយដើម្បីយើង review នៅ comment នោះដើម្បីធ្វើការលុបចោលតែម្ដងហើយក្នុងវីដេអូថ្ងៃនេះផងដែរខ្ញុំក៏សូមធ្វើការណែនាំបងប្អូនទាក់ទងជាមួយនឹងរបៀបនៃការ block ពាក្យមិនសមរម្យក៏ពាក្យអាភាសទាំងអស់នេះនៅក្នុង Facebook page របស់បងប្អូននៅពេលដែល comment ពាក្យណាមិនសមរម្យដែលយើងបានដាក់នៅក្នុង block list ហ្នឹងវានឹងធ្វើការ delete ឬក៏ធ្វើការលុបចោលតែម្ដងបាទមុនដំបូងបងប្អូនត្រូវមានបញ្ជីឈ្មោះបញ្ជីនៃពាក្យមិនអាភាសពាក្យមិនសមរម្យទាំងអស់ជាមុនសិនបងប្អូនអាចធ្វើការ download បានតាមយក link ខាងក្រោមឬក៏ចូលទៅ copy តែម្ដងបងប្អូន copy ពាក្យទាំងអស់ហ្នឹងជាមុនសិនមកតមកបងប្អូនចូលទៅក្នុង Facebook page របស់បងប្អូនបាទពេលចូលដល់ក្នុង Facebook page បងប្អូនចុចនៅលើ setting នៅខាងស្ដាំខាងលើហ្នឹងបាទតាមមកទៀតនៅក្នុង option general ហ្នឹងបងប្អូនស្វែងរកពាក្យថា page moderator បងប្អូនចុចនៅលើពាក្យ edit រូបសញ្ញាប៊ិចខាងស្ដាំដៃហ្នឹងមកបាទនៅក្នុងប្រអប់ខាងក្រោមនោះគឺបងប្អូនផាសពាក្យដែលយើងបាន copy ក្នុង text មិញដើម្បីចូលមកដាក់ក្នុងហ្នឹងមកតបងប្អូនចុចលើពាក្យថា save change ពេលនោះវានឹងធ្វើការ list នៅពាក្យដែលយើងបានផាសចូលហ្នឹងដែលយើងចង់ឲ្យ Facebook នឹង block នៅពេលដែលគេ comment ពាក្យទាំងអស់ហ្នឹងហើយវានឹងធ្វើការ block រាល់ comment ដែលគេមានពាក្យដែលយើងបាន block ដាក់ក្នុងបញ្ជី block របស់យើងតែម្ដងបាទដូចជាអត់មានអីទៀតទេតាមវិធីនៃការ block ពាក្យមិនសមរម្យពាក្យអាភាសនៅក្នុង Facebook របស់បងប្អូនគឺមានតែប៉ុណ្្នឹងទេបាទអរគុណហើយបើសិនបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍ហើយអាចផ្ដល់ជាចំណេះដឹងដល់បងប្អូនបានបងប្អូនជួយ like share ហើយនិង subscribe channel របស់ខ្ញុំបាទផងដើម្បីទទួលបានវីដេអូថ្មីៗច្រើនទៀតបាទអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលាបាទ